អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពិតជាសម្មានមិនដល់បងប្រុសម្នាក់បានរៀបរាប់ប្រវត្តិបុរសដែលជាឃាតករូបនេះបានឲ្យដឹងថាមានការសិក្សាខ្ពស់តែបែរជាមកធ្វើសន្តិសង្គមព្រោះតែចាថាតើដោយសារតែវ័យនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាព្រៃមិត្តជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងនេះបើយោងតាមគណនី គាត់គឺជាកូនកំប្រែឪពុករស់នៅជាមួយម្ដាយជាស្ត្រីមេម៉ាយនិងមានបងប្រុសជំនួសវិកលចរិងហើយគាត់ជាបង្គោលគ្រួសារគាត់បានរៀនចប់បរិញ្ញាបត្រផ្នែកបកប្រែភាសាបារាំងនិងបញ្ចប់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ផ្នែកភាសាវិទ្យានៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញគាត់ធ្លាប់ធ្វើការផ្នែកបកប្រែនៅក្រុមហ៊ុនល្បីមួយនៅភ្នំពេញ ឲ្យស្ថានទូតបារាំងនិងអង្គការបារាំងពិសេសពាក់ព័ន្ធការងារទូនការងារស៊ើបអង្កេតជាភាសាបារាំងក្រោយមកបានខ្លាយទៅជាអ្នកបកប្រែឲ្យអគ្គស្នងការដ្ឋាននគរបាលជាតិដោយមើលឃើញអំពីសមត្ថភាពពិតៗរបស់គាត់ថ្នាក់លើបានបញ្ជូនគាត់ទៅវឹកវើនខ្លាយទៅជានគរបាលដែលមានក្របខ័ណ្ឌពេញសិន ដោយសារបញ្ហាកូវីដទើបធ្វើឲ្យគាត់មិនសូវសម្បូរការងារផ្នែកបកប្រែកត្តាជីវភាពទើបជំរុញឲ្យគាត់បានបាត់បង់ការងារជាអ្នកបកប្រែភាសាបារាំងគាត់ក៏បានរកប្រាក់ចំណូលបន្ថែមតាមរយៈអ្នកថែរក្សាសន្តិសុខនៅធនាគារ ABA រហូតកើតរឿងអាក្រក់មួយនេះចំពោះរូបគាត់កាលពីយប់មិញកន្លងទៅ សង្ឃឹមថាគាត់អាចរួចពីការចោទប្រកាន់របស់ព្រះរាជអាជ្ញាផងចុះមនុស្សល្អទេវតាតាមថែរក្សាគាត់បើមិនបាញ់ទេគាត់អាចជួបគ្រោះថ្នាក់ដល់អាយុជីវិតដោយជន់ល្មើសដេញចាក់គាត់ចាប្រិមត្តជាច្រើនច្បាស់ជាបានដឹងអំពីរឿងរ៉ាវដែលក៏ក្រើកនៅក្នុងបណ្ដាញសង្គមពាក់ព័ន្ធជាមួយនឹងបុរសដែលជាសន្តិសុខការពារធនាគារ ABA មួយរូបបាញ់សម្លាប់ជនសង្ស័យមួយរូបដែលមានកម្មបិណ្ឌតាមចាក់រូបលោងដែលរឿងនេះផ្ទុះការជជែកវែកញែកខ្លាំងពេញបណ្ដាញសង្គមតែម្ដងដោយអ្នកខ្លះនិយាយថាបើមិនបាញ់ទេឈរឲ្យវាចាក់មែនអ្នកខ្លះក៏និយាយថាគាត់ការពារខ្លួននោះទេសូមសម្រាលទោសផងដោយឡែកជុំវិញនឹងរឿងនេះបុរសម្នាក់ដែលជាមិត្តភក្តិរបស់លោកបាននិយាយអំពីប្រវត្តិត្រួសត្រួសនៃការលំបាករបស់គាត់ កាលពីមុនមកគាត់ធ្វើការងារគឺជាអ្នកបកប្រែភាសាបារាំងហើយការរៀនរបស់គាត់គឺពិតជាបានខ្ពស់មែនទែនការដែលលោកធ្លាក់ខ្លួនមកធ្វើជាសន្តិសុខនេះដោយសារតែវិបត្តិកូវីដតម្រូវឲ្យលោកស្វែងរកការងារធ្វើបន្ថែមព្រោះមិនសូវមានការងារបកប្រែនោះឡើយប៉ុន្តែជាអកុសលជួបនៅរឿងនេះមិនដឹងថាអាជ្ញាធរក៏ដូចជាតុលាការនឹងកាត់ទោសបែបណានោះឡើយ ម្យ៉ាងទៀតគាត់គឺជាបង្គោលគ្រួសារមួយរូមគាត់នៅលីវនោះទេអាយុជាង30ឆ្នាំហើយចិញ្ចឹមម្ដាយដែលជាស្ត្រីមេម៉ាយជាមួយនឹងបងប្រុសដែលវិកលចរិតមួយរូបទៀតសង្ឃឹមថាខាងព្រះរាជអាជ្ញាក៏ដូចជាតុលាការនឹងមើលឃើញអំពីទុកលំបាករបស់គាត់ចាហើយតេតងនឹងពរមានីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា